ហើយ និយាយទៅយើងកុំអៀនអាហ្នឹងយើងថ្ងៃក្រោយអៀនយើងរកស៊ីមិនកើតទិញនិយាយដើម្បីបង្ហាញឲ្យបងប្អូនយើងនេះមានគិតថាខ្លួនឯងមករៀនគិតថារៀនមិនចេះដែរ អត់ទេគ្រូមករៀនមករៀនចេះមករៀនចេះ មករៀនចេះណាមករៀនណាមករៀន អត់ទៅរៀន ហឹមតែបន្ទាប់ពីចូលមករៀនបច្ចេកទេសមកយើងយល់ថាយើងប្លែកយើងយើងងាកមកខាងបច្ចេកទេសយើងយើងមើលឃើញពីគុណសម្បត្តិបច្ចេកទេសហ្នឹងយ៉ាងម៉េចដែរ គឺថាវាល្អទី1ពេលដែលយើងចេះអញ្ចឹងចេញធ្វើការវាស្រួលយើងអាចធ្វើបានច្រើនជាងមុនហើយទី2យើងអាចទៅទីណាគេអាចទទួលស្គាល់យើងបានច្រើនយើងអាចយល់ដឹងពីលោកកាយបានច្រើន អាហ្នឹងចំណេះជាទ្របជាប់នឹងប្រានរបស់យើងណាពេលដែលយើងរៀនយើងចេះហើយយើងទៅកន្លែងណាក៏វាទៅតាមយើងដែរអត់មានពួកខ្ញុំឲ្យយកមកវិញទេណាតែនេះហើយពេលយើងទៅធ្វើជាមួយគេបូកនឹងការប្រឹងប្រែងអាសាព្យាយាមរបស់យើងថែមទៀតរៀនពីសាលាបានឧបមាបាន3យើងទៅធ្វើវាកើនបើជួបអលវ៉ាស់ដែលសាលាបានបរៀនហ្នឹងវាធ្វើឲ្យយើងកាន់តែស្ទាត់ជំនាញពេលដែលយើងជួបអាថ្មីយើងចាប់ផ្ដើមសិក្សាវាបាន4បាន5បានអីទៀតយូរទៅយើងចាប់ផ្ដើមរៀនធ្វើកាន់តែយូរកាន់តែយល់ថាខ្លួនឯងឡើងចេះយើងចេះតិចតួចយើងយល់ថាយើងចេះហើយតែពេលដែលយើងចេះកាន់តែច្រើនបានយល់ថាយើងត្រូវការចេះច្រើនជាងនឹងទៀតយល់ថាខ្លួនឯងឡើងចេះព្រោះយើងត្រូវការចេះច្រើនជាងនឹងទៀតពេលយើងចេញប្រឡូកក្នុងសង្គមបានដឹងថាយើងត្រូវការចេះច្រើនជាងអ្វីដែលយើងរៀននឹងទៀតចេះតាំងពីដូចចឹងបានគេបរៀន soft skill យើងទៅត្រូវមានតំណាក់តំណងការងាររកស៊ីការងារប្រកបរបរចិញ្ចឹមជីវិតតែ soft skill យើងល្អជំនាញយើងល្មមល្មមក៏យើងមានការងារធ្វើដែរតែបើយើងចេះតែតែ soft skill យើងអន់ចេះប៉ុណ្ណាក៏គេអត់រកយើងដែរបើគេយកលុយមកឲ្យយើងអាហ្នឹង